នៅដើមរឿងនេះយើងបានដឹងថាពីពាន់ឆ្នាំមុនព្រះដ៏អស្ចារ្យមួយចំនួនធ្លាប់រស់នៅលើផែនដីនៅសម័យនោះពួកគេបានគ្រប់គ្រងមនុស្សជាតិដោយភាពសាហាវហើយព្យាបាទមនុស្សដូចជាកូនក្រមុំប៉ុន្តែមានព្រះអាទិទេពម្នាក់ដែលឈរជើងប្រឆាំងនឹងពួកគេគឺអាថេណាព្រះនាងនៃប្រាជ្ញានិងសង្គ្រាមទោះបីជាព្រះនាងមានអំណាចគ្រប់គ្រាន់ដើម្បីបំផ្លាញមនុស្សជាតិទាំងមូលក៏ដោយក៏ព្រះនាងបានជ្រើសរើសការការពារមនុស្សជាតិវិញយុទ្ធជនដ៏អស្ចារ្យបំផុតលើផែនដីបានចូលរួមជាមួយអាថេណាក្នុងសង្គ្រាមដ៏ធំមួយនេះពួកគេបានរួមគ្នាធ្វើឲ្យអំណាចអាថ៌កំបាំងមួយដែលត្រូវបានបិទសម្ងាត់នៅក្នុងផ្កាយទាំងអស់ត្រូវបានភ្ញាក់ឡើងវិញហើយពេលដែលអំណាចនោះត្រូវបានដោះលែងសង្គ្រាមដ៏គួរឲ្យភ័យខ្លាចរវាងព្រះនិងយុទ្ធជនរបស់អាថេណាបានធ្វើឲ្យមេឃញ្ជួយបន្ទាប់ពីសង្គ្រាមយូរឆ្នាំព្រះទាំងនោះចុងក្រោយបានបាត់បង់ពីផែនដីប៉ុន្តែអាថេណាត្រូវបានកំណត់ជាឋានសួគ៌ថានាងនឹងត្រឡប់មកវិញមួយថ្ងៃដោយកើតជាកូនក្មេងមនុស្សមួយយប់សម្លៀកបំពាក់មាសមួយបានធ្លាក់ចុះពីមេឃដោយល្បឿនលឿនយ៉ាងខ្លាំងនៅខាងក្នុងនោះគឺជាការចាប់កំណត់ឡើងវិញរបស់អាថេណាផ្ទាល់មុនពេលកូនក្មេងនោះនឹងប៉ះដីយុទ្ធជនក្លាហានម្នាក់បានលោតទៅមុខហើយចាប់នាងយ៉ាងសុវត្ថិភាពក្នុងអាវក្រវ៉ាត់របស់គាត់ទោះបីអាថេណាត្រូវបានកើតជាក្មេងស្រីតូចម្នាក់ធ្វើឲ្យនាងមើលទៅដូចជាមនុស្សក៏ដោយក៏អំណាចទេវតានៅតែមានស្ថិតនៅជ្រៅក្នុងនាងនៅបន្ទាប់យើងបានជួបសយាជាក្មេងប្រុសប្រយុទ្ធតាមផ្លូវក្រំដីមុនពេលចូលប្រកួតគាត់បានមើលរូបថតបងស្រីដែលបាត់ខ្លួនហើយរំលឹកដល់ការពីកុមារភាពរបស់គាត់កាលនោះពួកគេពីរនាក់តែងតែហ្វឹកហាត់ជាមួយគ្នាដល់ពេលណាក៏ដោយហើយមិនថាសយាព្យាយាមយ៉ាងណាគាត់តែងតែចាញ់បងស្រីរបស់គាត់ជានិច្ចប៉ុន្តែថ្ងៃមួយក្នុងពេលហ្វឹកហាត់មានពន្លឺចម្លែកមួយបានចាប់ផ្ដើមភ្លឺចេញពីខ្សែប៉ោននៅកណ្ដាលលោកបងស្រីរបស់គាត់សយារងចាំមិនទាន់ពីអ្វីដែលគាត់បានឃើញប៉ុន្តែបងស្រីរបស់គាត់បានព្រមានឲ្យគាត់កុំប៉ះវាឆាប់ប៉ុន្មានវិនាទីបន្ទាប់នោះនាងបានចាក់សោសយាឲ្យនៅក្នុងបន្ទប់មួយហើយសុំសំណូមពរឲ្យគាត់កុំចេញក្រៅទេមិនថាអ្វីកើតឡើងក៏ដោយបន្ទាប់មកមានក្រុមមនុស្សអាថ៌កំបាំងមួយបានបង្ហើបខ្លួនចូលផ្ទះរបស់ពួកគេហើយយកបងស្រីរបស់គាត់ទៅខណៈដែលសយាក្មេងតែប៉ុណ្ណោះមើលឃើញអ្វីទាំងអស់ដោយគ្មានអ្វីអាចជួយបានពីក្នុងបន្ទប់ដែលត្រូវបានចាក់សោសយាកំពុងលងក្នុងអនុស្សាវរីយ៍ឈឺចាប់នោះនៅពេលម្ចាស់បារ Cassius បានដើរមកជិតហើយអូសគាត់ទៅកាន់រង្វង់ប្រយុទ្ធ Cassius បានប្រាប់គាត់ថាលើកនេះគាត់ត្រូវតែបង្ហាញការប្រកួតពិតអ្នកទស្សនាមើលហើយធ្វើឲ្យគូប្រកួតរបស់គាត់រងរបួសយ៉ាងធ្ងន់ធ្ងរបញ្ហាគឺសយាមិនដែលប្រយុទ្ធដើម្បីបង្កឲ្យមនុស្សផ្សេងរងរបួសឡើយគាត់ជាធម្មតានៅតែការពារខ្លួនហើយយ៉ាងណាក៏ដោយគាត់អាចឈ្នះបានដោយមិនបង្កឲ្យនរណាម្នាក់រងរបួសធ្ងន់ធ្ងរដែលជារឿងដែលអ្នកទស្សនាមិនចូលចិត្តសោះការប្រយុទ្ធចាប់ផ្ដើមហើយដូចជាធម្មតាសយាមកតែផ្ដោតលើការការពារខ្លួនឯងប៉ុណ្ណោះចុងក្រោយគាត់បានយកឈ្នះគូប្រកួតដោយមិនធ្វើឲ្យរឿងលើសកម្រិតប៉ុន្តែរឿងនេះវិញបានធ្វើឲ្យ Cassius ខឹងខ្លាំងដោយសារតែខឹង Cassius បានលោតចូលរង្វង់ប្រយុទ្ធដោយខ្លួនឯងដើម្បីប្រយុទ្ធជាមួយសយាការប្រយុទ្ធដ៏សាហាវមួយបានផ្ទុះឡើងរវាងអ្នកទាំងពីរប៉ុន្តែសយានៅតែបដិសេធមិនចង់វាយប្រហារយ៉ាងតឹងរ៉ឹងហើយតែព្យាយាមការពារខ្លួនឯងប៉ុណ្ណោះ Cassius បានយកឱកាសនៃការស្ទាក់ស្ទើរនោះវាយសយាដោយគ្មានមេត្តាបន្ទាប់មកនៅពេល Cassius លើកគាត់ឡើងខ្ពស់ក្នុងខ្យល់ដើម្បីបោះគាត់ចុះដីសយាបានជួបប្រទះនឹងចក្ខុវិស័យចម្លែកមួយភ្លាមគាត់បានឃើញបងស្រីរបស់គាត់និងអាថេណាខ្លួនឯងពោពេញដោយកំហឹងនៅពេលបន្ទាប់ភ្លាមថាមពលពន្លឺពណ៌ខៀវភ្លឺចេញពីរាងកាយសយាបង្កើតជារូបស្រស់ស្អាតនៃស្លាបយក្សនៅពីក្រោយគាត់មនុស្សទាំងអស់នៅក្នុងភពកីឡាដ្ឋានស្មានមិនដល់ហើយភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលនេះយើងបានរកឃើញថាសយាគឺជាអ្នកប្រយុទ្ធជើងឯកប្រវត្តិសាស្ត្រដែលធ្លាប់បានជួយសង្គ្រោះអាថេណាពីយូរយារកន្លងមកហេតុនេះហើយដែលគាត់តែងតែឃើញចក្ខុវិស័យអាថ៌កំបាំងទាំងនេះ Cassius គិតថាគាត់ឈ្នះការប្រយុទ្ធរួចហើយប៉ុន្តែភ្លាមសយាបានឈរឡើងវិញលើកនេះគាត់បង្ហាញអំណាចពិតប្រាកដរបស់ខ្លួនហើយបំផ្លាញ Cassius ដែលខាត់មុននឹងរត់ចេញទៅបន្ទប់ផ្លាស់ខោរបស់ខ្លួនយ៉ាងលឿននៅខាងក្នុងសយាបានជួបបុរសអាថ៌កំបាំងម្នាក់ដែលបានសម្ងាត់មើលគាត់រយៈពេលយូរមកហើយឥឡូវនេះពេលអំណាចសយាត្រូវបានធ្លាក់ឡើងបុរសនោះបានបង្ហាញថាសយាគឺជាអ្នកប្រយុទ្ធជើងឯកម្នាក់ហើយដោយសារតែអញ្ចឹងជីវិតរបស់គាត់កំពុងស្ថិតក្នុងគ្រោះថ្នាក់គាត់ប្រាប់សយាថាគាត់ត្រូវតែជួបមេធំរបស់គាត់ឈ្មោះអមែនតែសយាមិនជឿអ្វីទាំងនេះទេហើយដើរចេញពីក្លឹបនៅខាងក្រៅគាត់បានជួបអមែនដោយផ្ទាល់អមែនបានពន្យល់ថាសយាគឺជាអ្នកប្រយុទ្ធពិតប្រាកដហើយថាមពល Cosmo ដែលបានផ្ទុះចេញពីរាងកាយរបស់គាត់ក្នុងពេលប្រយុទ្ធគឺជាភស្តុតាងនៃរឿងនោះអមែនក៏បានបង្ហាញថាមានស្ត្រីគ្រោះថ្នាក់ម្នាក់ឈ្មោះ Garrett កំពុងស្វែងរកអ្នកប្រយុទ្ធមានអំណាចដើម្បីបង្កើតកងទ័ពផ្ទាល់ខ្លួនហើយឥឡូវនេះពេលអំណាចសយាត្រូវបានធ្លាក់ឡើងនាមប្រកាសជាដឹងអំពីគាត់ហើយនោះមានន័យថាសយាបានក្លាយជាគោលដៅអមែនជំរុញឲ្យសយាទៅជាមួយគាត់ភ្លាមព្រោះមនុស្សរបស់ Garrett នឹងសម្លាប់គាត់ប្រសិនបើពួកគេរកឃើញគាត់ជាមុនតែសយាស្របាំងស្របល់ទាំងស្រុងហើយមិនយល់ថាអ្វីទាំងនេះមានន័យដូចម្តេចសោះរួចភ្លាមឬសំយន្តហោះហើរលើក្បាលខណៈដែលទាហានរបស់ Garrett មកដល់កន្លែងកើតហេតុដោយមិនខ្ជិះខ្ជីពេលសោះអាល់ម៉ានសយានិងអាល់ម៉ានអ្នកការពារចិត្តស្មោះរបស់គាត់ Mylock ចាប់ផ្ដើមរត់គេចជីវិតខណៈដែលទាហានមានអាវុធធ្ងន់បន្តដេញតាមពួកគេក្នុងពេលគេខ្លួន Mylock បាញ់ទៅលើទាហានប៉ុន្តែកាំភ្លើងមិនសូវមានប្រសិទ្ធភាពសោះព្រោះពួកគេពាក់សម្លៀកបំពាក់ដៃការពារដ៏ទំនើបខ្លាំងអមែនបានគេខ្លួនយ៉ាងលឿនជាមួយសយានិង Mylock ក្នុងរថយន្តការពារកាំភ្លើងខណៈដែលសំយន្តហោះនៅតែបន្តបាញ់តាមពីលើ
បន្ទាប់ពីការប្រជោដ៏គ្រោះថ្នាក់និងពោពេញដោយការផ្ទុះនិងការវាយប្រហារមិនសប្បាយចិត្តពួកគេ3នាក់ទើបតែអាចគេចផុតពីកម្លាំងរបស់ Garrett ហើយបាត់ខ្លួនចូលក្នុងអង្រកក្រោមដេញញឹកពេលនេះសេយ៉ាមានសំណួរច្រើនមិនចេះចប់នៅក្នុងគំនិតហើយគាត់ចង់បានចម្លើយពីអាល់ម៉ាន់ប៉ុន្តែអាល់ម៉ាន់ដឹងថាពួកគេមិនមានពេលច្រើនទេព្រោះទាហានរបស់ Garrett អាចមកដល់គ្រប់ពេលដូច្នេះដើម្បីយកសេយ៉ាទៅជាមួយដោយសុវត្ថិភាពដៃគូរបស់អាល់ម៉ាន់បានព្រាមឆក់គាត់ពីក្រោយដោយឧបករណ៍អគ្គិសនីបណ្ដាលឲ្យគាត់សន្លប់បន្ទាប់ពីសន្លប់សេយ៉ាបានឃើញចក្ខុវិស័យមួយពីការពីកុមារភាពរបស់គាត់ម្ដងទៀតគាត់កំពុងហ្វឹកហាត់ជាមួយបងស្រីរបស់គាត់បាត្រីសាដោយដែលពួកគេធ្លាប់ធ្វើការនៅក្មេងប៉ុន្តែនៅពេលហ្វឹកហាត់នោះពេលសេយ៉ាប៉ះខ្សែប៉ោរបស់បាត្រីសាមានថាមពលភ្លឺចម្លែកមួយផុសចេញពីវាថាមពលខ្លាំងនោះត្រូវបាន Garrett រកឃើញភ្លាមហើយក្នុងរយៈពេលខ្លីទាហានរបស់នាងបានមកដល់ផ្ទះសេយ៉ាដើម្បីការពារប្អូនប្រុសរបស់ខ្លួនបាត្រីសាបានលាក់សេយ៉ាចូលក្នុងផ្ទះយ៉ាងរហ័សតែមុនពេលសេយ៉ាអាចធ្វើអ្វីបានទាហានរបស់ Garrett បានចាប់បាត្រីសានិងនាំនាងទៅខណៈដែលគាត់មើលមិនអាចជួយអ្វីបានពេលសេយ៉ាព្រឹបភ្ញាក់ឡើងវិញគាត់ឃើញខ្លួនឯងស្ថិតនៅលើយន្តហោះបច្ចេកវិទ្យាខ្ពស់របស់អាល់ម៉ាន់នាំគាត់ទៅកាន់ទីតាំងសម្ងាត់មួយដែលគាត់បានរស់លាក់ខ្លួនពី Garrett និងកងកម្លាំងរបស់នាងនៅទីនោះអាល់ម៉ាន់បានពន្យល់សេចក្តីពិតជាថ្មីគាត់ប្រាប់សេយ៉ាថាគាត់ជាអ្នកប្រយុទ្ធជើងឯកមួយក្នុងចំណោមអ្នកប្រយុទ្ធប្រវត្តិសាស្ត្រដែលកើតមកមានតែមួយគោលបំណងគឺការពារអាថេណារហូតដល់អាថេណាភ្ញាក់ពីអំណាចទេវតារបស់នាងពេញលេញសេយ៉ាត្រូវតែការពារនាងពី Garrett ដោយគ្មានការសង្ស័យប៉ុន្តែសេយ៉ានៅតែមិនយល់ថាអាល់ម៉ាន់កំពុងនិយាយអំពីអ្វីគាត់មិនយល់ផងដែរថាអាថេណាគឺជានរណាបន្ទាប់មកយើងបានជួបក្មេងស្រីម្នាក់រស់នៅជាមួយអាល់ម៉ាន់ឈ្មោះសៀណាហើយគួរឲ្យភ្ញាក់ផ្អើលសៀណាគឺជាការបង្កើតឡើងវិញនៃអាថេណាផ្ទាល់ភារកិច្ចរបស់សេយ៉ាគឺការពារសៀណារហូតដល់អំណាចទេវតារបស់នាងភ្ញាក់ឡើងពេញលេញក្រោយមកខណៈពេលសេយ៉ាកំពុងញ៉ាំបាយជាមួយសៀណាមានអ្វីមួយគួរឲ្យភ័យខ្លាចកើតឡើងភ្លាមសៀណាចាប់ផ្ដើមរងការរញ្ជួយខ្លាំងហើយរលកថាមពលយ៉ាងធំចេញពីរាងកាយនាងសេយ៉ាត្រូវបានភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីឃើញរឿងនេះហើយនៅពេលនោះគាត់ចាប់ផ្ដើមយល់ថាអាល់ម៉ាន់បាននិយាយពិតមែនអាថេណាមានសុទ្ធសឹងតែពិតហើយសៀណាគឺជាការបង្កើតឡើងវិញរបស់នាងបន្ទាប់ពីពេលខ្លះសៀណាបានត្រឡប់មកជាធម្មតាវិញយ៉ាងយឺតក្រោយមកខណៈពេលសៀណានៅម្នាក់ឯងជាមួយសេយ៉ានាងបានប្រាប់រឿងរ៉ាវរបស់នាងឲ្យគាត់ស្ដាប់ប៉ុន្មានឆ្នាំមុននាងបានធ្លាក់ចុះពីមេឃពិតក្នុងសម្លៀកបំពាក់សមុទ្រមាសហើយចាប់តាំងពីពេលនោះមកអាល់ម៉ាន់និងកូរ៉ាតបានថែរក្សានាងតែការពិតដ៏ភ្ញាក់ផ្អើលគឺកូរ៉ាតធ្លាប់ជារយារបស់អាល់ម៉ាន់ផ្ទុយពីអាល់ម៉ាន់កូរ៉ាតជឿជាក់ថាពេលសៀណាដាស់ឡើងពេញលេញជាអាថេណាថាមពលដ៏អស្ចារ្យរបស់នាងនឹងបំផ្លាញពិភពលោកទាំងមូលចុងក្រោយដោយសារភ័យខ្លាចនោះគូរ៉ាតបានប្រើអំណាចសម្លៀកបំពាក់មាសវេទមន្តដើម្បីបង្កើតអាវុធសាហាវដែលរចនាឡើងជាពិសេសសម្រាប់សម្លាប់សៀណាមុនពេលថាមពលរបស់នាងលេចចេញពេញលេញហើយរហូតដល់ពេលនោះសេយ៉ាត្រូវតែការពារនាងមិនថាមានអ្វីកើតឡើងក៏ដោយនៅបន្ទាប់សេយ៉ាត្រូវបាននាំទៅកាន់កោះឯកមួយដែលនៅទីនោះអាវុធជើងខ្លាំងឈ្មោះម៉ារីនចាប់ផ្ដើមបណ្ដោះបណ្ដាលគាត់គោលបំណងរបស់នាងគឺជួយឲ្យសេយ៉ាដាស់ថាមពលកូស្មូដែលលាក់ខ្លួនឲ្យបានលឿនបំផុតដើម្បីឲ្យគាត់ក្លាយជាមនុស្សខ្លាំងគ្រប់គ្រាន់សម្រាប់ការពារសៀណាដំបូងសេយ៉ាមិនជឿអ្វីទាំងអស់អំពីថាមពលលាក់ខ្លួនទេដូច្នេះគាត់ក៏មិនយកចិត្តទុកដាក់ក្នុងការបណ្ដោះបណ្ដាលនោះដែរប៉ុន្តែអ្វីផ្លាស់ប្ដូរទាំងស្រុងនៅពេលម៉ារីនប្រាប់គាត់ថាបើគាត់អាចដាស់ថាមពលកូស្មូបានពេញលេញហើយក្លាយជាអាវុធជើងខ្លាំងពិតប្រាកដការស្វែងរកបងស្រីដែលបាត់បង់នឹងក្លាយជារឿងងាយស្រួលជាងមុនពេលសេយ៉ាបានឮអញ្ចឹងគាត់ចាប់ផ្ដើមហ្វឹកហាត់ដោយមានការផ្ដោតអារម្មណ៍ពេញលេញព្រោះអ្វីទាំងអស់គាត់ចង់រកឃើញប៉ាត្រីស៊ីជាងអ្វីទៀតក្នុងអំឡុងពេលនោះផងដែរកូរ៉ាតបានទៅជួបកាស៊ីអូជាមួយអ្នករបស់នាងផ្ដល់អំណាចវេទមិនអាចកំបាំងមួយឲ្យគាត់ហើយបញ្ជាឲ្យគាត់សម្លាប់សេយ៉ារូបបាសេយ៉ាត្រូវសម្លាប់រួចហើយការសម្លាប់សេនីនឹងក្លាយជារឿងងាយស្រួលជាងមុនហើយដោយសារកាស៊ីអូសឹងតែស្អប់សេយ៉ាជាមុនស្រាប់គាត់ក៏យកព្រមធ្វើការជាមួយកូរ៉ាតភ្លាមខាងមួយទៀតសេយ៉ានៅតែបន្តហ្វឹកហាត់ក្រោមការណែនាំរបស់ម៉ារីនថ្ងៃមួយគាត់រៀនបន្តិចម្ដងអំពីរបៀបគ្រប់គ្រងអំណាចរបស់ខ្លួនហើយក្លាយជាអាវុធកាន់តែខ្លាំងនៅបន្ទាប់អ្នករបស់កូរ៉ាតបានចាប់មនុស្សម្នាក់ដែលជាដៃគូរបស់អាល់ម៉ាន់ហើយធ្វើទារុណកម្មយ៉ាងសាហាវដើម្បីទទួលបានព័ត៌មានអំពីទីស្នាក់ការសម្ងាត់របស់អាល់ម៉ាន់ដំបូងបុរសនោះបដិសេធមិនបោះបង់អាល់ម៉ាន់ទេមិនថាមានអ្វីកើតឡើងក៏ដោយប៉ុន្តែយោធីកូរ៉ាតគំរាមសម្លាប់គាត់ការភ័យខ្លាចបានគ្រប់គ្រងគាត់ហើយដើម្បីសង្គ្រោះជីវិតខ្លួនឯងគាត់ចុងក្រោយបានបង្ហាញទីតាំងមូលដ្ឋានសម្ងាត់របស់អាល់ម៉ាន់ក្នុងអំឡុងពេលនោះក្រោយពេលឆ្លងកាត់ការហ្វឹកហាត់ដ៏សាហាវរបស់ម៉ារីនសេយ៉ាបានរៀនគ្រប់គ្រងអំណាចរបស់ខ្លួនចាប់សពគ្រប់ស្រាប់តែខ្សែប៉ោនៅលើកញាគាត់ចាប់ផ្ដើមភ្លឺចែងចាក់ក្នុងរយៈពេលប៉ុន្មានវិនាទីខ្សែប៉ោនោះបានដំឡើងខ្លួនទៅជាប្រអប់ដែកធំមួយនៅមុខគាត់បន្ទាប់មកប្រអប់នោះបែកចេញហើយបង្ហាញអាវុធអង្គរៈ Pegasus ខ្នៃដ៏ល្បីល្បាញដែលភ្ជាប់ជាមួយរាងកាយសេយ៉ាទាន់ពេលនៅពេលនោះសេយ៉ាបានក្លាយជាអ្នកប្រយុទ្ធពិតប្រាកដដោយទទួលបានអំណាចរបស់ Pegasus ខ្នៃបន្តិចចាប់តែបន្តិចសេយ៉ាបានឃើញចក្ខុវិស័យមួយទៀតក្នុងចក្ខុវិស័យនោះគាត់បានឃើញពេលវេលានៅក្មេងដែលបុរសរបស់ Garrett បានយក Patricia ទៅ
Đợtពីនេះនៅពេលនេះគាត់បានសង្កេតឃើញអ្វីមួយគួរឲ្យភ្ញាក់ផ្អើល Almond ក៏ស្ថិតនៅទីនោះជាមួយពួកគេផងដែរបន្ទាប់ពីឃើញរឿងនេះសេយ៉ាចាប់ផ្ដើមសង្ស័យថា Almond ប្រហែលជាមានពាក់ព័ន្ធនឹងការចាប់ពង្រាប Patricia តាំងពីដើមដោយពោពេញដោយកំហឹងសេយ៉ាបានរត់ទៅរក Almond ដើម្បីទាមទារសំណួរគាត់ខឹងខ្លាំងណាស់ដល់ថ្នាក់ពេលជំនួយការរបស់ Almond ព្យាយាមពន្យល់ការពិតសេយ៉ាមិនព្រមស្ដាប់សូម្បីតែពាក្យតែមួយផងទេនោះហើយជាពេលដែលសែណាមកដល់ហើយនាំសេយ៉ាទៅកន្លែងស្ងប់ស្ងាត់មួយដើម្បីឲ្យនាងអាចពន្យល់អ្វីទាំងអស់ដោយស្ងប់ស្ងាត់ផ្ទាល់ខ្លួនសែណាបានប្រាប់សេយ៉ាថាពេលនេះនៅក្មេងនាងបានធ្វើឲ្យ Garrett រងរបួសដោយអំណាចរបស់នាងដោយចៃដន្យដើម្បីសង្គ្រោះជីវិតរបស់នាង Almond បានប្រើថាមពល Cosmo ពីសម្លៀកបំពាក់មាសដែលជាសម្លៀកបំពាក់ដែលសែណាបានមកដល់ពីលើមេឃដើម្បីព្យាបាល Garrett ប៉ុន្តែបន្ទាប់ពីហេតុការណ៍នោះ Garrett បានក្លាយជាអ្នកពឹងផ្អែកលើថាមពល Cosmo ដើម្បីរស់នៅបន្តការចូលចិត្តនោះបានបណ្ដាលឲ្យនាងធ្លាក់ចូលទៅក្នុងភ្លើងងឹតបង្ខំឲ្យនាងបន្តបាញ់ប្រហារអ្នកប្រយុទ្ធនៅជុំវិញពិភពលោកហើយលួចយកថាមពល Cosmo របស់ពួកគេដើម្បីរស់រានមានជីវិតនៅដើមផងដែរ Almond ក៏បានជួយ Garrett ផងដែរហើយនៅថ្ងៃដែលស៊ីប៉ះកង់ដៃរបស់ Patricia ខណៈពេលហ្វឹកហាត់ថាមពល Cosmo ដែលបានធ្លាក់ឡើងមិនមែនជាថាមពលរបស់ Patricia ទេតែវាជាថាមពលរបស់ស៊ីការផ្ទុះថាមពលនោះបានបង្ហាញទីតាំងរបស់ស៊ីទៅឲ្យ Garrett ដូច្នេះហើយហេតុអ្វីបានជានាងបានមកដល់ទីនោះជាមួយ Almond និងទាហានរបស់នាងកាលពីឆ្នាំមុនដើម្បីការពារស៊ី Patricia បានលាក់គាត់ឲ្យផុតព្រឹត្តប៉ុន្តែពេល Garrett មកដល់នាងបានយល់ច្រឡំថា Patricia គឺជាអ្នកប្រយុទ្ធដែលនាងកំពុងស្វែងរកដូច្នេះនាងបានចាប់យក Patricia ជំនួសវិញទោះជាយ៉ាងណាក្រោយមក Garrett បានរកឃើញថា Patricia មិនមែនជាអ្នកប្រយុទ្ធទេ Patricia ដឹងថាមនុស្សរបស់ Garrett នៅតែសង្កេតមើលនាងដូច្នេះនាងមិនដែលត្រឡប់ទៅរកស៊ីទេដើម្បីរក្សាឲ្យគាត់មានសុវត្ថិភាពដែលមានន័យថា Patricia នៅតែអាចរស់នៅកន្លែងណាមួយសែណាក៏បានពន្យល់ថា Garrett ចង់សម្លាប់នាងព្រោះនាងជឿថា Athena នឹងបំផ្លាញពិភពលោកនៅថ្ងៃណាមួយប៉ុន្តែផ្ទុយពី Garrett Almond តែងតែជឿជាក់លើសែណាគាត់ជឿថានាងមិនដែលធ្វើអាក្រក់ដល់មនុស្សជាតិទេហើយហេតុនេះហើយគាត់បានចំណាយពេលជាច្រើនឆ្នាំដើម្បីការពារនាងពី Garrett ខណៈពេលដែលស៊ីនិងសែណាកំពុងនិយាយគ្នាពួកគេបានឃើញយន្តហោះសម័យទំនើបរបស់ Garrett កំពុងហោះត្រង់ទៅមកមូលដ្ឋានសម្ងាត់របស់ Almond ពេលដឹងថាមនុស្សទាំងអស់នៅទីនោះកំពុងស្ថិតក្នុងគ្រោះថ្នាក់ស៊ីនិងសែណាបានរត់ត្រឡប់ទៅភ្លាមមួយភាគទៀត Almond និងជំនួយការរបស់គាត់ Mylock ក៏បានដឹងថា Garrett និងកងកម្លាំងរបស់នាងបានមកដល់ពួកគេបានចាប់ផ្ដើមវិតទ្វារចូលទាំងអស់ទៅមូលដ្ឋានយ៉ាងលឿនប៉ុន្តែវាមិនមានប្រយោជន៍ទេទាហានរបស់ Garrett បានបំផ្លាញទ្វារហើយបង្ខំឲ្យចូលទៅខាងក្នុងការប្រយុទ្ធដ៏ធំមួយបានផ្ទុះឡើងរវាងទាហានរបស់ Garrett និងបុរសរបស់ Almond ពេល Garrett បានជួបមុខ Almond ចុងក្រោយនាងបានទាមទារឲ្យប្រាប់ភ្លាមថាសែណាណាសូម្បីតែពេលនេះផងដែរ Almond ក៏ព្យាយាមបញ្ចុះបញ្ចូលនាងឲ្យជឿលើសែណាដោយពន្យល់ថា Athena មិនដែលបំផ្លាញមនុស្សជាតិទេប៉ុន្តែមុនពេលការឆ្លុះរបស់ពួកគេអាចបន្តបានស៊ីនិងសែណាបានមកដល់ទីសមរភូមិពេលកងកម្លាំងរបស់ Garrett ឃើញពួកគេបានវាយប្រហារភ្លាមបណ្ដាលឲ្យមានការប្រយុទ្ធដ៏តានតឹងមួយទៀត Cassius ក៏ស្ថិតនៅទីនោះជាមួយ Garrett ផងដែរហើយគាត់មិនខ្ជិះខ្ជាយពេលវេលាទេក្នុងការវាយប្រហារស៊ីលើកនេះស៊ីបានប្រយុទ្ធតស៊ូយ៉ាងក្លាហានព្រោះការបណ្ដុះបណ្ដាលរបស់គាត់បានបញ្ចប់ហើយក្នុងអំឡុងពេលនោះផងដែរ Mylock កំពុងប្រយុទ្ធនឹងទាហានរបស់ Garrett នៅខាងទៀតប៉ុន្តែទោះបីជាគាត់បានបណ្ដុះបណ្ដាលក៏ដោយស៊ីនៅតែប្រឈមមុខនឹងការលំបាកក្នុងការត្រួតពង្រឹងអំណាចថ្មីរបស់គាត់ឲ្យបានពេញលេញដោយសារតែបញ្ហានេះ Cassius ចុងក្រោយបានយកឈ្នះគាត់ហើយវាយប្រហារគាត់យ៉ាងសាហាវបណ្ដាលឲ្យស៊ីរងរបួសធ្ងន់ធ្ងរនៅពេលដូចគ្នានោះផង Almond បានដឹងថាគាត់មិនអាចបញ្ឈប់ Garrett បានទៀតទេជីចុងណាចុងក្រោយដោយសេចក្តីសង្ឃឹមចុងក្រោយគាត់សម្រេចបំផ្លាញមូលដ្ឋានទាំងមូលជាមួយការផ្ទុះដ៏ធំមួយដើម្បីយក Garrett ទៅជាមួយគាត់ប៉ុន្តែផែនការនោះបានបរាជ័យ Garrett បានគេចផុតពីការផ្ទុះបានដោយសុវត្ថិភាពហើយនាងក៏បានចាប់យកសែណាទៅផងដែរក្នុងអំឡុងភាពចលាចលនោះស៊ីមើលឃើញ Garrett យកសែណាទៅដោយគ្មានអ្វីអាចធ្វើបានទេព្រោះរបួសធ្ងន់ធ្ងររបស់គាត់នៅបន្ទាប់ Garrett នាំសែណាទៅមន្ទីរពិសោធន៍របស់នាងដែលនាងរៀបចំដើម្បីសម្លាប់សែណាជាថ្មីមួយ Garrett បានប្រាប់សែណាថាទោះបីនាងមិនដែលចង់ឲ្យរឿងវាចប់បែបនេះក៏ដោយនាងជឿថានាងគ្មានជំរឿនទេនាងជឿជាក់ថាបើសែណាខ្លាយជា Athena ពេញលេញពិភពលោកទាំងមូលនឹងត្រូវបំផ្លាញក្នុងអំឡុងពេលនោះជំនួយការរបស់ Almond បានប្រាប់ស៊ីដែលរងរបួសធ្ងន់ថា Garrett បានយកសែណាទៅហើយនាងមានគម្រោងសម្លាប់សែណាស៊ីមានអារម្មណ៍ថាបាត់បង់ទាំងស្រុងហើយមិនដឹងថាត្រូវធ្វើអ្វីបន្តទៀតដោយសារតែអស់សង្ឃឹមគាត់បានផ្ដោតអារម្មណ៍របស់ខ្លួនហើយអាចទំនាក់ទំនងទៅ Maren បានដោយវិធីមួយគាត់បានប្រាប់នាងថាគាត់បរាជ័យក្នុងបេសកកម្មព្រោះ Garrett បានចាប់សែណាទៅរួចហើយបន្ទាប់ពីបានយល់ដូច្នេះ Maren បានពន្យល់ថាប្រសិនបើស៊ីផ្ដោតចិត្តនិងអារម្មណ៍របស់គាត់ទៅលើសែណាពិតប្រាកដគាត់អាចយកអំណាចរបស់ខ្លួនវិញបានហើយពេលដែល Cosmo របស់គាត់ត្រឡប់មកវិញគាត់នឹងអាចជួយសង្គ្រោះនាងបានដោយមានការប្រាជ្ញាថ្មីស៊ីបានចេញដំណើរជាមួយជំនួយការរបស់ Almond លើយន្តហោះសម័យទំនើបដើម្បីទៅជួយសង្គ្រោះសែណាប៉ុន្តែទើបតែកងកម្លាំងរបស់ Garrett យល់ឃើញថាពួកគេកំពុងខិតជិតមកពួកគេបានវាយប្រហារយន្តហោះនោះភ្លាម
នៅពេលនោះស៊ីយ៉ាបានធ្វើតាមដំបូន្មានរបស់ Meren ហើយផ្ដោតអារម្មណ៍ទាំងស្រុងទៅលើ Saina ភ្លាមនេះខ្សែស្បែកក្រវិលនៅក្បាលលោកឆ្លុះពន្លឺឡើងវិញហើយអំណាច Cosmo របស់គាត់បានធ្លាក់ឡើងពេញលេញលើកនេះស៊ីយ៉ាមិនមានការភ័យខ្លាចអំពីអំណាចរបស់គាត់ទៀតទេគាត់ចាប់ផ្ដើមយល់ដឹងពីរបៀបគ្រប់គ្រងវាហើយក្លាយជាអ្នកប្រយុទ្ធអាវុធ Pegasus ខ្នាតពិតប្រាកដស៊ីយ៉ាបានវាបោកយោធាកងកម្លាំងរបស់ Garrett ដល់ថ្នាក់មិនអាចប្រឆាំងបានទេហើយពេល Cassius ចូលមករ៉ាំងគាត់ត្រូវស៊ីយ៉ាវាឲ្យសន្លប់ដោយការវាតែមួយដ៏ខ្លាំង Cassius ត្រូវបានទុកឲ្យស្មុគស្ងាត់ដោយស្មារតីមិនអាចជឿថាស៊ីយ៉ាវាឲ្យគាត់សន្លប់បានងាយស្រួលបែបនោះទេចំណែកឯនៅក្នុងមន្ទីរពិសោធន៍នោះ Garrett បានចាប់ផ្ដើមដំណើរការដែលមានគោលបំណងសម្លាប់ Saina រួចហើយម៉ាស៊ីននោះបង្កើត Saina ឈឺចាប់យ៉ាងសាហាវខណៈដែលថាមពលដ៏ធំមួយចំនួនបានផ្ទុះចេញពីរាងកាយរបស់នាងការមើលឃើញ Saina កំពុងទទួលទប់យ៉ាងនេះបានធ្វើឲ្យ Garrett មានអារម្មណ៍រញ្ជួយចិត្តខ្លាំងហើយនាងបានបញ្ជាឲ្យយោធារបស់នាងបញ្ឈប់ដំណើរការព្រោះនាងមិនអាចទ្រាំមើល Saina ឈឺចាប់បន្តទៀតបានទេប៉ុន្តែយោធាម្នាក់ឈ្មោះ Nero មិនព្រមបិទម៉ាស៊ីននោះទេផ្ទុយពី Garrett Nero ចង់ឲ្យ Saina ស្លាប់យ៉ាងខ្លាំងទោះបីជា Garrett ព្យាយាមបញ្ឈប់ Nero ក៏ដោយ Nero មិនព្រមស្ដាប់ទេដូច្នេះ Garrett បានបញ្ជាឲ្យយោធារបស់នាងសម្លាប់គាត់ប៉ុន្តែនៅពេលបន្ទាប់នោះ Nero បានបង្ហាញអំណាចពិតប្រាកដរបស់គាត់ជាក់ស្ដែង Nero គឺជាអ្នកប្រយុទ្ធ Phoenix Knight ដ៏ល្បីល្បាញបន្ទាប់ពីបំលែងខ្លួនទៅជារូបរាងពិតប្រាកដរបស់គាត់បានសម្លាប់យោធារបស់ Garrett ដោយងាយស្រួលម្នាក់បន្ទាប់ពីម្នាក់បន្ទាប់មកគាត់បានដើរចូលទៅកាន់ Garrett ហើយចាប់ផ្ដើមស្រូបអំណាចរបស់សម្លៀកបំពាក់មីសពីក្នុងរាងកាយនាងដើម្បីឲ្យខ្លួនកាន់តែខ្លាំងហើយចង់ក្លាយជាអ្នកគ្រប់គ្រងពិភពលោកដោយខ្លួនឯងនៅពេលនោះផងដែរស៊ីយ៉ាទើបតែទៅដល់មន្ទីរពិសោធន៍ការប្រយុទ្ធដ៏តានតឹងបានផ្ទុះឡើងភ្លាមរវាងស៊ីយ៉ានិង Nero ស៊ីយ៉ាដែលជាអ្នកប្រយុទ្ធ Pegasus Knight និង Nero ដែលជាអ្នកប្រយុទ្ធ Phoenix Knight បានបង្ហាញអំណាចយ៉ាងខ្លាំងខណៈពេលប្រយុទ្ធគ្នាបណ្ដាលឲ្យអគារនិងរចនាសម្ព័ន្ធនៅជិតនោះរលំចុះជុំវិញពួកគេក្នុងអំឡុងពេលនោះខាងក្នុងមន្ទីរពិសោធន៍ Garrett បានព្យាយាមបិទម៉ាស៊ីននិងកុំព្យូទ័រទាំងអស់យ៉ាងអស់ពីចិត្តដើម្បីសង្គ្រោះ Saina ប៉ុន្តែវាមិនទាន់ទេអំណាចទេវតារបស់ Saina បានធ្លាក់ឡើងពេញលេញហើយនាងចាប់ផ្ដើមបំលែងខ្លួនទៅជា Athena ពេលដែល Nero ឃើញរឿងនេះគាត់បានជឿជាក់ថា Athena នឹងបំផ្លាញពិភពលោកទាំងមូលមួយថ្ងៃណាមួយដោយមានបំណងបញ្ឈប់នាងគាត់បានរត់ចូលទៅរក Saina ដើម្បីសម្លាប់នាងប៉ុន្តែអង្គតង់ស៊ីតេអេនេជីកូស្មឹកដែលផ្ទុះចេញពីរាងកាយ Saina វិញមានអំណាចខ្លាំងពេកសម្បុកក្រវ៉ាត់របស់ Nero ចាប់ផ្ដើមបែកបាក់ហើយគាត់ត្រូវបានបោះចោលយ៉ាងសាហាវឆ្លងកាត់បន្ទប់ក្នុងពេលតែមួយនោះ Saina ចាប់ផ្ដើមបាត់បង់ការត្រួតពិនិត្យលើខ្លួនឯងព្រោះអំណាចរបស់ Athena បានលើកកម្ពស់គំនិតនិងរាងកាយរបស់នាងយ៉ាងពេញលេញដោយភ័យខ្លាចអ្វីដែលនាងអាចខ្លាយទៅជា Saina សុំស៊ីយ៉ាឲ្យសម្លាប់នាងមុននាងបាត់បង់ការត្រួតពិនិត្យទាំងស្រុងនិយាយតាមត្រង់វាហាក់ដូចជាពិភពលោកកំពុងចាប់ផ្ដើមរលាយជុំវិញពួកគេហើយព្រោះអង្គតង់ស៊ីតេអេនេជីកូស្មឹករបស់នាងកំពុងបំបែកអ្វីទាំងអស់ពេលស្ដាប់ស៊ីណាបាននិយាយបែបនេះស៊ីយ៉ាដើរយឺតទៅរកនាងហើយព្យាយាមបន្ធូរនាងដោយប្រាប់ថានាងនៅតែអាចបញ្ឈប់រឿងនេះបានប៉ុន្តែគ្រប់ជំហានដែលដើរទៅរកស៊ីណាខ្លាយជាការជិះចាប់កាន់តែខ្លាំងអង្គតង់ស៊ីតេអេនេជីកូស្មឹកដ៏ខ្លាំងក្លាដែលព័ទ្ធជុំវិញនាងចាប់ផ្ដើមបំបែកសម្បកក្រវ៉ាត់របស់ស៊ីយ៉ាដុំមួយរហូតដល់វាបែកចេញពីរាងកាយគាត់ទាំងស្រុងទោះបីជាគាត់កំពុងទទួលរងការឈឺចាប់មិនអាចទ្រាំបានក៏ដោយស៊ីយ៉ាមិនព្រមបោះបង់ឡើយគាត់បន្តដើរទៅរកស៊ីណាដោយរំលឹកនាងថានាងនៅតែមានកម្លាំងដើម្បីគ្រប់គ្រងអំណាចរបស់នាងហើយអាចសង្គ្រោះពិភពលោកបានពេលឃើញស៊ីយ៉ាកំពុងទទួលរងការឈឺចាប់ដើម្បីនាងនេះបានធ្វើឲ្យស៊ីណាត្រឡប់មកវិញនឹងស្មារតីបន្តិចម្ដងនាងបានយកការគ្រប់គ្រងអំណាចរបស់ Athena ឡើងវិញហើយភ្លាមនេះអ្វីក៏ស្ងប់ស្ងាត់វិញការបំផ្លាញត្រូវបានបញ្ឈប់ហើយពិភពលោកត្រូវបានសង្គ្រោះជាស្ថាពរបន្ទាប់មកស៊ីណាដើរទៅរកគ្រូអាតដែលឥឡូវនេះកំពុងរងរបួសធ្ងន់ធ្ងរពេលឃើញស៊ីណាឈរនៅក្បែរនាងគ្រូអាតសុំទោសចំពោះអ្វីអាក្រក់ទាំងអស់ដែលនាងធ្លាប់បានធ្វើជំនួសឲ្យស្អប់នាងស៊ីណាប្រើអំណាចរបស់នាងដើម្បីព្យាបាលគ្រូអាតឲ្យជាសះស្បើយទាំងស្រុងហើយជាលើកដំបូងក្នុងរយៈពេលជាច្រើនឆ្នាំមានសន្តិភាពរវាងពួកគេវិញស៊ីណាមានមោទនភាពខ្លាំងណាស់ដែលបានឃើញម្ដាយរបស់នាងត្រឡប់មកនៅចំហៀងនាងវិញចំណែកឯ Nero និង Mylop ដែលរស់រានមានជីវិតពីសង្គ្រាមក៏បានចេញពីតំបន់នោះយ៉ាងស្ងៀមស្ងាត់ក្នុងឈុតចុងក្រោយយើងឃើញសយ៉ានិងស៊ីណាអង្គុយជាមួយគ្នាយ៉ាងស្ងប់ស្ងាត់ស៊ីណាប្រាប់សយ៉ាថាពួកគេត្រូវតែស្វែងរកអ្នកប្រយុទ្ធរិស័យដែលនៅសល់ទៀតព្រោះព្រះដបផ្សេងទៀតប្រហែលជាបានដឹងពីការក្រោកឡើងវិញរបស់ Athena ហើយពួកគេអាចនឹងមកដល់ផែនដីក្នុងពេលឆាប់នេះហើយជាមួយនឹងនេះភាពយន្តក៏បញ្ចប់សយ៉ាបានសង្គ្រោះពិភពលោកព្រោះគាត់ជ្រើសរើសសង្ឃឹមជំនួសការភ័យខ្លាចទោះបីជាអ្វីកំពុងរំបាក់បែកក៏ដោយ